បាទសូមជម្រាបមកបងប្អូនបាទI'm gonna make you mine.
ស្រីខ្មៅអើយស្រីខ្មៅក្រអកឥតអើយបងថាស្រីខ្មៅអើយស្រីខ្មៅក្រអកឥតថាមិនអើយចង់ស្និទ្ធព្រោះត្បិតអីអីស្រីអីក៏ខ្មៅដែរថាមិនអើយចង់ស្និទ្ធព្រោះត្បិតអីអីស្រីBye.
បាទខ្ញុំចែនជួងស្រីនៃឧបត្ថម្ភនេះខ្ញុំបានចំនួន 10,000 ដុល្លារអស់ច្រឡំ 10,000 ខ្មែរ